Rip Sue and at the Ockney, hey, some swag gum, a can, a UFKK channel, hey, nung, munung, yay, chewy sap, moik, pong mer, chewy knee, support knee, and click bell pong. The tool bar no, with the old tomato, do it with the old and young. Run casual dung saman, like an assaman, saman, saman, bumpot. Look, yum, and chide them late, you put bump on young dine at for YouTube. Ta like an assaman, the boh. ជីវិតរស់នៅនឹងតើ YouTube ដូចមិនដែរបងប្អូនយើងទាំងអស់គ្នាមើលភាពស្រស់បំប្រងនៃសាគូបារាំងហើយនេះជាដើមក្រូចដែលខ្ញុំដាំនៅក្នុងថូគឺក្រូចសើចស្លឹករបស់ក្រូចសើចហើយក្រូចសើចនេះត្រូវការថែទាំមែនទែនបើយើងអត់ស្រោចទឹកវាវានឹងស្លាប់ហើយណាហើយចំណុចដែលសំខាន់បំផុតនោះគឺខ្ញុំចង់និយាយអំពីដើមកធុំថេប ហើយនឹងប្រៀបធៀបក្នុងជីវិតពិតរបស់យើងនៅក្នុង YouTube លក្ខណៈសាមញ្ញការយល់ដឹងលក្ខណៈដ៏សាមញ្ញសាមញ្ញជុំវិញខ្លួនរបស់យើងក្នុងជីវិតរស់នៅរបស់យើងហើយខ្ញុំនឹងប្រៀបធៀបការយល់ដឹងលក្ខណៈសាមញ្ញសាមញ្ញនេះចំពោះដើមកធុំថេតនេះហើយនឹងក្នុងការធ្វើ YouTube ហេតុដូចម្តេចបានអត់មានភាពរីកចម្រើនបងប្អូនឃើញហើយក្តាប់ របស់ដើមកធុំថេតនេះគឺបានស្លាប់ហើយណាវាអត់ល្អទេហើយមើលខាងស្លឹកក៏អញ្ចឹងដូចគ្នាតែយើងយល់ថាដូចម្តេចបានស្លឹកនឹងវាទៅជាក្រហមហើយចំណែកផ្លែវាដែលកំពុងក្តាប់នេះມັນមានភាពរីកចម្រើនហើយក៏ស្លាប់មិនបានតាំងនៅមិនបានរស់នៅជាហេតុដូចម្តេច ហើយយើងមើលមកខាងនេះក៏មានលក្ខណៈដូចគ្នាដែរបងប្អូនទាំងអស់គ្នាឃើញមានស្លឹកក្រហមហើយមានផ្លែរបស់វាស្អាតមែនទែនគឺដើមកធុំថេតណានឹងឲ្យខ្ញុំនឹងពន្យល់បងប្អូនយើងទាំងអស់គ្នាអំពីអត្ថប្រយោជន៍និងអត្ថន័យរបស់ដើមកធុំថេតនេះចំណែកដើមកធុំថេតនេះយើងដាំនៅក្នុងថូទេហើយភាពលូតលាស់របស់ដើមកធុំថេតនេះក៏មានកំណត់ដែរហើយមួយនេះទៀតគឺជាដើម ទី2ហើយដើមកធុំថេតនេះហើយដូចម្តេចបានស្លឹកវាក្រហមអញ្ចឹងព្រោះអីពួនខ្ញុំមានកិច្ចធុរៈ4ថ្ងៃហើយប្រពន្ធខ្ញុំមើលថែនៅដើមកធុំថេតនឹងស្រោចទឹកវាដោយសារអត់ស្រោចទឹកបងប្អូនយើងទាំងអស់គ្នាទីនេះអត់មានការស្រោចទឹកដើមកធុំថេតនេះក៏មិនរីកចម្រើនហើយក៏ស្លឹកវាស្លាប់ទៀតហើយមិនថែមប៉ុណ្ណឹងដែលផ្លែរបស់វាដែលបំរុងនឹងលូតលាស់ដែលបំរុងនឹង ធំធាត់ដូចជាផ្លែនេះអញ្ចឹងគឺត្រូវស្លាប់ដាច់ពូជទៅទៀតគឺជារឿងពិតព្រោះអាស្រ័យហេតុទាំងអស់ហ្នឹងដូចជាយើងមានការយល់ដឹងនៅលក្ខណៈសាមញ្ញសាមញ្ញរបស់ជុំវិញខ្លួនរបស់យើងហើយនៅក្នុងការធ្វើ YouTube ខ្ញុំតែងតែនិយាយអំពីរឿងធ្វើ YouTube គឺធ្វើ YouTube យើងត្រូវការស្រោចទឹកយើងត្រូវការថែទាំយើងត្រូវការឲ្យមានភាពនៅទូលំទូលាយដូចជា ដើមកធុំថេតដែលវានៅក្នុងថូក៏ពិតមែនប៉ុន្តែយើងស្រោចទឹកវាវានឹងរីកចម្រើនលូតលាស់ដែលសមត្ថភាពវាយើងអាចលូតលាស់ទៅបានហើយចំណែកការយើធ្វើ YouTube យើងត្រូវបើកចិត្តឲ្យទូលំទូលាយទើបមានភាពរីកចម្រើនបើមិនជាយើងមិនបើកចិត្តឲ្យទូលំទូលាយជាលក្ខណៈសាមញ្ញសាមញ្ញទេគឺវាអត់មានភាពនៅរីកចម្រើនចំពោះការធ្វើ YouTube ទេណាតើប្រភេទនៃវីដេអូឥឡូវយើងនិយាយអំពីលក្ខណៈ 3 យ៉ាង គឺការយល់ដឹងនៅលក្ខណៈសាមញ្ញសាមញ្ញហើយការបង្កើតនៅវីដេអូសម្រាប់ YouTube ហើយនឹងវីដេអូដែលมันមានភាពរីកចម្រើនទី1គឺការយល់ដឹងគឺយើងយល់ដឹងជាលក្ខណៈសាមញ្ញសាមញ្ញបំផុតហើយនៅជុំវិញខ្លួនយើងដោយដើមកធុំថេតនេះចឹងទី1គឺយើងដាក់ក្នុងថូទី2គឺវាចម្រើនលូតលាស់ទី3គឺយើងមានការថែទាំហើយ ឃើញតែយើងអត់មានការថែទាំគឺដើមកធុំថេតនេះត្រូវស្លាប់ហ្នឹងហើយរបស់ដែលត្រូវកើតឡើងគឺត្រូវវិនិច្ឆ័យប្រយោជន៍អស់អញ្ចឹងហើយក្នុងការយល់ដឹងរបស់ YouTube គឺយើងត្រូវមានចិត្តទូលំទូលាយគឺការយល់ដឹងមិនបងប្អូនយើងទាំងអស់នេះគឺការយល់ដឹងគឺបើកចិត្តឲ្យទូលំទូលាយយើងកុំកំណាញ់យើងចែកយើងរំលែកនៅចំណេះដឹងដែលយើងបានចេះដឹងអំពី YouTube គឺលក្ខណៈបង្កើតនៅវីដេអូគឺលក្ខណៈសាមញ្ញសាមញ្ញទេបងប្អូនយើងទាំងអស់គ្នាឥឡូវនឹងជុំវិញផ្ទះខ្ញុំមានអី
hay ta at the nay the bot no tie with the old tie young content good at the nay good between a bot young chung yay on PA. Young thought you can select an app with the old good you let an app some mind time at that good time jim long jim no jet bomb on young the orc near thy chung thought hay rương nít cứ chỉ rương bật đôi đám của thông thê nít chỉ đóng chỉ đám cứ chỉ rương bật tặng ở miền rương na để khay khay thế cứ đám của thông thê nít rương bật giải mấy cứ nhom đám là con thấu thấy con ca chìm ra lụt lo này đám của thông thê nít cứ trơ cá bông phôi tặng ở ní mở tới cứ trơ cá thay toan tặng ở thay toan vía vì nê hơi cứ ca vô đắng giang hết đôi chân này thấy con ca bằng ca này video tí tí cứ dương lệ cái nạn video cứ chấm nong chấm nô chết cứ mình bách bằng cá nơi video đối chiếc nhom bằng cá nâng tê cứ thả bom phun cho chết ở vậy cho chết thua chức năng cho chết bắt cả đá cho chết thua tê là phun cho chết thua cầm chua rơ cho chết bạc mô tô và năng cho chết thua mô tô cho chết thua lan cho chết thua sợi cho chết thua sợi bom phun cho chết là biếp na muối cứ bom phun ai thoát nơi là biếp nóng chia chỉ vượt 100 ngày bật vì admin ca làm ba ấy thế cứ mình ba edit ao vía chia bị sai bị xa ấy thế còn tại cả to hay nâng content cứ ắt từ nấy cứ bật thiên là bot ta dương dễ bị ấy ta ắt từ nấy là video nâng cho dương chân này dễ ông pi ấy hay vì mình chia làm ba thế bao phủ nhưng ai thoát chỉ sai video chấm nuốt mà ngay pram cả ba đại phu lô rốt cái chia từng áo bao phủ từng áo cái này cứ miên tràn giang là cứ miên nếu cứ chia đám đám rổ miệt thấy nhé cứ đám rổ miệt hay khẳng nó đây sự điên là đám rổ miệt cứ chia đám sạc cú bà răng hay bom phôn dương tặng ốc này mơ ta ca thọt nâng miên ca lủng bạc đấy nét đàn cho chất nở rút cái chiếc xoay bom phôn tặng ốc này mơ còn tại tí ní miên rút cái chiếc rút bài rút giang tặng ốc cứ bom phôn thọt mà mục đôi chiếc tí này chẳng bọn phụ mơ tới dương ai thọt bàn mà một hời nâng đối chị đám bờ bọc phai nâng dương ai thọt bàn mà một hời đối chị đám là miếng nhé mà miếng nhé dương ai thọt bàn mà một hời hay cái lại ní viết xong bố tới đó ông bờ bọc phai cho ra nè hay bọn phụ mơ tới hay mà miếng nhé dương ai thì dưới ông pí crop ông pí cá hay xong bây ta đang spay ní rồi dương ai thọt bàn mùi đài hình bọn phụ mơ tới đang phải vi vô dốc trời nắng chói cú ơi và chỉ ti sờ lạnh nhá chỉ ti bây giờ là mờ vi chia chìm lấy rồi bao chặt khâu rồi bao dương rồi nhé bao phôn dương từ ở này admin ca to làm ca thoát này vì từ ố là cái nào ti pí cứ nhóm này dây ẩm pí là cái nào ca vô đắng đó xả mạnh nâng ca bằng ca này vì từ ố hay nâng ca bằng ca này vì từ ố admin ca lủng ba ai từng ở nó bao phôn dương từ ở này ta đam cú bằng nắng đam dạng mấy ban phò dạng mấy hay nâng dốc từ thưa ấy đang chia mà hô bà ha rồi bò dướng rồi môi cô dướng dốc từ thưa ở vấy đam bấy áo về miền thiệp nghi xua nâng áo về miền phải giàu cho ra hay dương nhàm tới bán ngành phò cười nhé lại khán ạ xua chẳng á thì ăn miền ca lầm bạ thì cứ đam trọp này hay đang đạn nâng thấu hay dương ai dốc về từ đam dạng mấy lẽ nạ rồi bỏ đàm trọp nâng dạng mấy hay bom phun dương tầng ốc này cứ nhom trọp chia bộ phết này rút cái chia tầng ốc này đại dương ai thoát chỉ rút cái chia xanh hay dương sọc xa ở pi vía tới đàm bay ở chầm ra nè cà vô đằng cứ vô nè lẽ nạ xa mánh hay dương bằng ca nè video chạy thầm lấy từ đó bom phun dương tầng ốc này ở miền phết vô đằng ở pi lẽ cả nạ rồi bỏ đàm trọp đại quát ở miền nước bát pi sao cứ dương chạy thầm lấy nước bát pi sao đấy thay chẳng hay lỡ nâng chỉ lệ cả nạ xà mánh rưỡi chi lệ cả nạ bị xe hãy đôi chị đam tâm này chị đam bong ôn khơi nhé cứ ở dương đam mình tay mình tôi thì phần phò vi ban khơi thế khơi về đi chìm rán lỗ nè hay bong ôn dương từ bằng hai nơi ca cắt đồng ní nơi ca đam nơi đam tâm mà mấy nơi không té hãy nâng chi ní còn chân đà nơi chi ní còn dương từ đam dạng mấy hãy chậm nấy càng nè huynh bong ôn dương từ ốc niêm mơ nâng hay dương công mà khác nữa, sầm lên đa vía rụng khan. Bọn phụ ôn dương từ ốc này ai bình dồn ông biết đam sực cây này chỉ đam. Cứ nhé đam dạng mấy, ai dạng mấy. Nói ông này bình dồn tới. Hay bọn phụ ôn dương từ ốc này ai bình dồn nữa đam cực trụp này. Cậu bàn đại thật cực trụp nâng ta vía miên sự phiếp rụt nữa dạng mấy. Ta vía miên nữa
ការរីកចម្រើនលូតលាស់យ៉ាងម៉េចគឺនៅសហរដ្ឋអាមេរិកគឺដើមកត្រូបនេះគឺមកដើម10ដុល្លារប៉ុន្តែខ្ញុំអត់មានពេលដើម្បីបំបែកវាទេបងប្អូនឃើញទេមុខចំនួនយ៉ាងអស់អ្វីៗគឺមានភាពជាក់ជាក់ចម្រើនចុះបើខ្ញុំមិននិយាយថាអត្ថប្រយោជន៍របស់ដើមកត្រូបនេះវាមានតម្លៃនៅក្នុងស្រុកអាមេរិកនេះគឺមកដើមដែលយើង យកទៅដាក់វាដើម្បីឲ្យវាដុះទៅតូចទៅដល់ធំដល់គឺ10ដុល្លារហើយចុះបើសិនជាដើមវាស្ញេះស្ញើម្លឹងម្លឹងតើយើងរកប្រាក់បានប្រមាណហើយនឹងជាកំណត់មួយហើយជាការចែករំលែកមួយទៅដល់សាធារណៈនៅក្នុង ក្រុម YouTube របស់យើងអ្នកដែលមើល YouTube ហើយបងប្អូននឹងបានដឹងអំពីអត្ថប្រយោជន៍នឹងអំពីការដាំដុះនៅក្នុងសហរដ្ឋអាមេរិកហើយវាកើតជាប្រយោជន៍យ៉ាងម៉េចយ៉ាងម៉េចបងប្អូនយើងទាំងអស់បើចុះបើខ្ញុំអត់ចែករំលែកបងប្អូនយើងទាំងអស់គ្នាដឹងទេ ហើយនៅក្នុងការចែករំលែកនេះវាជាលក្ខណៈសាមញ្ញធម្មតាធម្មតាអញ្ចឹងវាអត់មានស្អីពិសេសពិសាលទេគឺវាជារឿងជាសាមញ្ញជីវិតរស់នៅសាមញ្ញវីដេអូសាមញ្ញសាមញ្ញធម្មតាអត់មានអីពិសេសទេណាហើយលក្ខណៈទី3គឺខ្ញុំចង់និយាយអំពីការថែទាំរបស់រុក្ខជាតិនេះហើយក្នុងការថែទាំនៃវីដេអូរបស់យើងដើម្បីឲ្យបានរាំងដើម្បីឲ្យបានពីយូរដើម្បីឲ្យបាន នៅម៉ូនីថាយដើម្បីឲ្យបាននៅលុយកាក់ចាយក្នុងជីវិតប្រចាំថ្ងៃរបស់យើងគឺថាអ្វីៗបងប្អូនយើងទាំងអស់គ្នាក៏ត្រូវការមានភាពការយល់ដឹងលក្ខណៈសាមញ្ញសាមញ្ញធម្មតាដែរគឺយើងត្រូវយល់ដឹងបង្កើតនៅវីដេអូដូចជាដើមកន្ទុំថេតនេះអញ្ចឹងបន្ទាប់ពីបង្កើតហើយបងប្អូនយើងទាំងអស់គ្នាត្រូវការថែទាំណាត្រូវការថែទាំហ្មងគឺយើងយកចិត្តទុកដាក់មែនទែនហើយវីដេអូហ្នឹង បើសិនជាយើងចង់ឲ្យឆានែលយើងរាំងយើងចង់ឲ្យឆានែលយើងរលួយបានគឺវីដេអូជាតំណែងបងប្អូនហើយថាខ្ញុំអូខ្ញុំបង្កើតនៅវីដេអូដល់មួយអាទិត្យនោះមានការលំបាកណាស់គឺខ្ញុំបង្កើតអត់បានទេប៉ុន្តែបងប្អូនយើងទាំងអស់គ្នាខ្ញុំឲ្យជាគំរូឲ្យខ្ញុំអាចបង្កើតនៅវីដេអូបាន 3 4 5 ក្នុងមួយថ្ងៃព្រោះវីដេអូនេះគឺបញ្ជាក់នៅសេចក្តីពិត គឺបងប្អូនបង្ហាញនៅអត្ថប្រយោជន៍ផ្សេងៗរបស់វីដេអូនេះហើយបងប្អូនទាំងអស់គ្នាត្រូវការថែទាំនិងថែទាំដូចជាដើមកធំធេតនេះជាដើមក៏ណាប្រពន្ធខ្ញុំមានកិច្ចធុរៈអត់ថែទាំវាបួនថ្ងៃឃើញវាស្លាប់ទេហ្នឹងហើយឃើញវាស្លាប់អត់ទេហើយនេះក៏អញ្ចឹងដែរគឺបងប្អូនយើងទាំងអស់គ្នាឃើញបំរុងនៃផ្លែបំរុងបានធំដូចផ្លែនេះហើយប៉ុន្តែក្នុងការដែរ มันបានថែទាំហើយខ្ញុំក៏រវល់ដែរឃើញដើមកធំធេតនឹងដល់នៅសេចក្តីវិនិច្ឆ័យដល់នៅការស្លាប់ទេបងប្អូនយើងទាំងអស់គ្នាហើយបងប្អូនយើងបើខ្វះនៅវីដេអូថ្មីហើយក្នុងការថែទាំវីដេអូថ្មីហ្នឹងគឺថាការថែទាំគឺការបង្កើតនៅវីដេអូថ្មីថ្មីរាល់ថ្ងៃវែងក៏ដោយខ្លីក៏ដោយដូចខ្ញុំបានជម្រាបបងប្អូនយើងទាំងអស់គ្នាវីដេអូដែរល្អបំផុតពី 2 មិនិត្តកន្លះទៅ 5 មិនិត្តគឺក្នុងការបង្កើតងាយងាយស្រួលស្រួលអត់មានការលំបាកទេណា នឹងក្នុងការថែទាំគឺការថែទាំគឺយើងយកចិត្តទុកដាក់មែនទែនតើយ៉ាងម៉េចវាដើរយ៉ាងម៉េចវាមិនដើរបងប្អូនតាទុកវាចោលមួយអាទិត្យពីរអាទិត្យមួយខែពីរខែគឺវីដេអូនឹងត្រូវតែស្លាប់ព្រោះ YouTube ឲ្យពេលយើង 6 ខែក្នុងការធ្វើដែលយើងមិនធ្វើYouTube ដកម៉ូនីថាយចេញហើយព្រោះគេដឹងកម្លាំងថាភាពលូតលាស់និងភាពមិនលូតលាស់របស់ខ្សែនៃវីដេអូអញ្ចឹងបានបងប្អូនឃើញទេដើមកធំធេតនេះកាលណានេះស្រោចទឹកទៅឃើញវារីកស្រស់បំប្រងហ្នឹង នៅក្នុងការធ្វើ YouTube ក៏ដូចគ្នាដែរបងប្អូនយើងទាំងអស់គ្នាគឺក្នុងការធ្វើ YouTube បើកាលណាបងប្អូនយើងទាំងអស់គ្នាណាមានការបង្កើតនៅខ្សែវីដេអូថ្មីថ្មីឲ្យបានច្រើនឆានែលរបស់បងប្អូនហ្នឹងរស់ឲ្យ YouTube នឹងទទួលស្គាល់អំពីសមត្ថភាពរបស់បងប្អូនយើងទាំងអស់គ្នាអញ្ចឹងហើយនឹងក្នុងការថែទាំហើយខ្ញុំសង្ឃឹមថាការចែករំលែករបស់ខ្ញុំទៅដល់បងប្អូនយើងដែលកំពុងតែធ្វើ YouTube សង្ឃឹមថាបានជាប្រយោជន៍នឹងចម្រើននៅការចេះដឹងនិងការចែករំលែកចុងបញ្ចប់ក៏សូមបងប្អូនយើងទាំងអស់គ្នាជួយ subscribe មួយម្នាក់មកដើម្បីជួយគាំទ្រនិងកុំភ្លេចជួយclick bell ផងដើម្បីទទួលបាននូវខ្សែវីដេអូថ្មីៗទៀតអំពីខ្ញុំបាទ Michael Mock ដែលជាម្ចាស់ Channel USKK Share អញ្ចឹងសុខសប្បាយទាំងអស់គ្នាជម្រាបលាហើយនឹងជួបគ្នានៅខ្សែវីដេអូជាបន្តបាយបាយយ៉ាងបាយបាយ Susu, okay?